សប្បាយចិត្តអរគុណសូមគោរពអញ្ជើញទៅណាបាទឥឡូវនេះពីខាងតន្ត្រីគឺសូមអនុញ្ញាតប្រគំជូនបទចម្រៀងនៅចង្វាក់រាំវង់ក្បាច់បាទសារវ័នលំលាវញាក់តលុងឆាឆាទ្វិសជោគកពឹសម៉ាតាហឹងនឹះចាស់អពុកបណ្ណាហេក៏ដាក់ដែរណាបាទបងបាទបាទឡើងរាំទាំងអស់គ្នាទៅណាសូមអនុញ្ញាតបាទគោរពអញ្ជើញឆាប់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 
Okay, I'm best and I
ៅយូរខ្លាចបងបានគេបើបានមកបងរត់ទៅណោបំពីបើបានទៅគេមានស្នាយហើយពុកមកត្រង់ស្ដាយក្រោយស្នាយហើយពុកត្រង់ស្ដាយក្រោយកុំទៅយូរពេកអូនអើយមែនទេអាចិនចិត្តដល់ខែតិចឲ្យមកវិញមកអូនមីស្ទើហៃរងងបិទអាចិនអាចិនកាលពីឆ្នាំមុនណាបងតេញរដ្ឋយន្តកប់ចិត្តនាងអូស្រីឯរដ្ឋណាយន្តណាអូប៉ែលបើទៅកំងថ្មីបញ្ជីអូស្រីអង្គររថយន្តថ្មីណាស់ម៉ាសិនម៉ារ៉ូដាស់ក្នុងនំបបឯទៅមើលលវិមានតាសាទអង្គរតាស្រស់ស្អាតអដោយស្នាដៃខ្មែរអូននឹកឃើញទីគឺមួយវាស្នាហាឲ្យពើភ្លេចបងហើយកាលពូលពាកស្នេហាសង្សារបងអើយយានីឯងហើយអូនសូមស្ម័គ្របងគេភ្លេចបូវីអាបានសង្សារថ្មីតិចរួមមួយទៀតរួមអ្នកពេលអ្នកមួយទៀតកាលពីឆ្នាំមុនបង្ទិញរថយន្តកប់ចិត្តនាងអូនស្រីរដ្ឋយន្តអូប៉ែលបើទៅកំងថ្មីបញ្ជីអូស្រីទៅលេងអង្គររដ្ឋយន្តថ្មីណាស់ណាប់បើសិនមិនរោដាស់បងនំបបឯទៅមើលវិមានប្រាសាទអង្គរដល់ស្រស់ស្អាតអដោយស្នាដៃខ្មែរអូនក៏ឃើញទីគឺមួយមានស្នាហាទៅភ្លេចបងហើយកាលពូលពាកស្នេហាសងសាបងสนองส
ណោះយើងពីរនាក់អោណាទេណាខ្លាចប៉ាណាជួបគ្នាតាតាតារតតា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 រតតាអោជង្គង់ណែបងលឹងលឹងកែវអើយអាយបងលោកប្រណមអោជង្គង់ណែបងលឹងលឹងកែវអើយអាយបងលោកប្រណមទទួលជាវាទូកជាវាជួយខ្ញុំThank you.
គៀវខ្លីអើយដូចអន់លុងហើយមើលចៅឆានអើយកាត់លើដៃរួយស្មោះគៀវខ្លីអើយដូចអន់លុងតែតំណែងទីតោអើយបងសុំភុំបើលុងមិនលុងអើយបងសុំតថ្លៃហើយមើលចៅឆងអើយទ្រង់សង្ហាពាំងកំរងកាអើយភួងមាលៃតើមើលចៅឆងអើយទ្រង់សង្ហាពាំងកំរងកាអើយភួងមាលៃណែប្រប្រងជាន់គ្នាអើយបាក់ជើងដៃតែមួយថ្ងៃមួយថ្ងៃអើយទៀមតែប្រេងមិនសៅប្រខ្លាក្រឹកក៏ទៅឈរផ្លាំងផ្លឹកទៅភ្លៀងក៏ដឹងអើយអត់ទេហើយប្រខ្លាក្រឹកក៏ចូលផ្លាំងផ្លឹកត្រូវផ្ទៀងតទឹកអើយអត់ទេហើយណែមកផ្ទៀងអូដៃអើយមិនព្រមទៅទេអញនៅអញនៅអើយមើលឲ្យចែកភ្នែកអូអូ
ុំណាគេនឹងចង់បានគេបោះតែរថយន្តតែបងជិះចក្រយានគេផឹកតែបៀយ៉ាងសំខាន់តែបងស្រាសអក្លែមស្នេហ៍យើយវាឈើយវាឈើស្រីតឡាត់ណាត់តាមស៊ីឯងពាក់មិនបានប្រមាណថ្ងៃវារឹមភួយរឹមរហែកបងស្ទើយំស្ទើត្រែកជួយម្លេះកំឡោះក្រោកក្រៅវាឈើយវាឈើយយើងអូយអើងើយអាឈើរភើភើគេចង់បានគេបោះតែរថយន្តតែបងជិះចក្រយានគេផឹកតែបៀយ៉ាងសំខាន់តែបងស្រាសក្លែមសំដែងអើយវាឈើយវាឈើយយើងអូអើយអាឈើស្រីតឡាត់ណាត់តាមទីឯងពាក់មិនបានប្រមាណថ្ងៃវារើមថយរើមរហែកបងស្ទើយំស្ទើស្រែកឃើញម្លេះកំឡោះស្រោកក្រៅវាឈើយវាឈើយយើងស្រឡាញ់ស្រីមួយអង្គុយព្រួយអង្គុយខឹងអាថាស្រឡាញ់ស្រីមួយអង្គុយព្រួយអង្គុយខឹងអាថាបងខឹងនឹងត្រោះប្រលឹងថាបងនឹងមិនកើតការអាកាស្រឡាញ់គ្នាដំបូងម្តេចក៏អូនឹងមិនថាអាកាស្រឡាញ់គ្នាដំបូងម្តេចក៏អូនឹងមិនថាតែពេលបងសុំអូនរៀបការទៅអូនថាបងនេះក្របងនេះក្រសູ້ស្លាប់មិនលែងលបៃហ៊ីបងមិនចោលសູ້ស្លាប់មិនលែងលបៃហ៊ីបងមិនចោលក្របីបងមានណេះអមកក្រោលបងលក់ចោលក៏មិនគ្រប់អាចិតស្រឡាញ់នាងអូនបងស្រឡាញ់ក៏មិនឈប់អាចិតស្រឡាញ់នាងអូនបងស្រឡាញ់
ក៏មិនឈប់បងធ្វើការណែអមិនឈប់ទូថ្ងៃយប់ក៏មិនថាក៏មិនថាហាអីពេលថ្ងៃធ្វើសំណងពេលយប់ក៏ធ្វើការពេលថ្ងៃធ្វើសំណងពេលយប់ក៏ធ្វើការធ្វើការលេងដឹងប្រាំងអបោសាប្រចង់រៀបការនឹងអូនស្រីឲ្យដល់លើចូលឆ្នាំបងបញ្ញាប់ទៅប្រាប់ស្រីឲ្យដល់លើចូលឆ្នាំបងបញ្ញាប់ទៅប្រាប់ស្រីប្រកាសដែលបងខំសំចៃឲ្យលើគ្រប់ថ្លៃបណ្ដាការបណ្ដាការត្រីមួយអង្គុយព្រួយអង្គុយខឹងថាស្រឡាញ់ត្រីមួយអង្គុយព្រួយអង្គុយខឹងថាបងខឹងនឹងស្រស់អប្រលឹងថាបងនឹងមិនកើតការក៏ស្រឡាញ់គ្នាដំបូងម្តេចក៏អូនឹងមិនថាក៏ស្រឡាញ់គ្នាដំបូងម្តេចក៏អូនឹងមិនថាដល់ពេលបងសុំអូនរៀបការទៅអូនថាបងនេះក្របងនេះក្រស្លាប់មិនលែងលបៃហ៊ីបងមិនចោលស៊ូស្លាប់មិនលែងលបៃហ៊ីបងមិនចោលក្បីបងមានណេះអមក្រៅលមលក់ចោលក៏មិនគ្រប់អាចិតស្រឡាញ់នាងអូនបងស្រឡាញ់ក៏មិនឈប់អាចិតស្រឡាញ់នាងអូនបងស្រឡាញ់ក៏មិនឈប់មកបងប្រឹងធ្វើការណេះអមិនឈប់មកទូថ្ងៃយប់ក៏មិនថាក៏មិនថាពេលថ្ងៃធ្វើសំណងពេលយប់ក៏ធ្វើការពេលថ្ងៃធ្វើសំណងពេលយប់ក៏ធ្វើការធ្វើការលេងដឹងប្រាំងអវសាប្រចង់រៀបការនឹងអូនស្រីឲ្យដល់ឥឡូវចូលឆ្នាំបងបញ្ញាប់ទៅប្រាប់ស្រីឲ្យដល់ឥឡូវចូលឆ្នាំបងបញ្ញាប់ទៅប្រាប់ស្រីប្រកាសដែលបងខំសំចៃឲ្យលើគ្រប់ថ្លៃបណ្ដាការ